បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគមយូធូបកម្ពុជាបាទអរគុណសម្រាប់ការគាំទ្របាទថ្ងៃនេះខ្ញុំសូមបង្ហាញនៅ2 Channel សម្រាប់បងប្អូនទាំងអស់គ្នាប៉ុន្តែមុននឹងបង្ហាញសូមបងប្អូនគ្នាឡែកមកកាន់ Channel សមាគមយូធូបកម្ពុជាបន្តិចបាទអញ្ចឹងនៅពេលបច្ចុប្បន្នខ្ញុំបានបង្កើត Playlist សម្រាប់បងប្អូនអស់គ្នាបាទបន្តិចទៀតខ្ញុំនឹងរួមបញ្ចូលគ្នាជាមួយនឹង2021និង2020ចូលគ្នាតែម្ដងបងប្អូនគ្នានឹងអាចរៀនបានតែម្ដងគឺកម្រិតនេះគឺកម្រិតពីដំបូងទៅកាន់វីដេអូខ្ពស់ខ្ពស់ទៅខ្ពស់ទៅហើយខ្ញុំនឹងបំបែក playlist សម្រាប់បងប្អូនអរគ្នារវាងការបង្កើត channel ឲ្យទៅត្រង់ standard និងវិធីសាស្ត្ររូប view វិធីសាស្ត្រក្នុងការរកដំណោះស្រាយ copyright ក៏ដូចជាដំណោះស្រាយផ្សេងៗនិងពាក់ព័ន្ធនឹងការស្នើសុំ monetize បាទនិយាយទៅគឺខ្ញុំបំបែក playlist ឲ្យបងប្អូននេះកាន់តែងាយស្រួលជាងមុនបបាក់រៀនព្រោះពេលខ្លះ100វីដេអូជាងបងប្អូននោះនេះ scroll ទៅមិននឹងមេរៀនណាទៅមេរៀនណាទេអញ្ចឹងខ្ញុំនឹងបំបែក playlist សម្រាប់បងប្អូននេះឲ្យកាន់តែងាយស្រួលជាងមុនសម្រាប់ឆ្នាំ2021ខាងមុខបាទអរគុណហើយកុំភ្លេចណា click subscribe ចុច notification ផងដើម្បីទទួលបានមេរៀនថ្មីបាទតែមេរៀនខ្ញុំបានថតហើយខ្ញុំអត់ទាន់បានផុសបញ្ចេញប៉ុន្តែបងប្អូននេះអាចមើល playlist បានប៉ុន្តែគ្រាន់តែមិនទាន់បានរៀបចំត្រឹមត្រូវបាទអរគុណច្រើនបាទអញ្ចឹងថ្ងៃនេះសូមបង្ហាញពាក់ព័ន្ធនឹង channel ដែលនៅប្រទេសកូរ៉េតែម្ដងបាទ EPS Topic Test Skill បាទគឺជា channel ដែលបង្រៀនភាសាកូរ៉េបាទគឺពិសេសមែនទែនគឺ channel នេះនៅប្រទេសកូរ៉េហើយមានរហូតដល់ 4.91k view អរសំទោស Subscribe ចុចឲ្យមួយទៀតគ្រូមិនតន់ចុចផងបាទអរគុណច្រើនហើយមានបងប្អូនខ្លះក៏សួរថាអញ្ចឹងchannel គ្រូមានតែ 3k ទេបាទ 3k ទេបងប្អូននេះ 3k ប៉ុន្តែខ្ញុំប្រម៉ូត channel រហូតដល់ជិត 5k បាទបងប្អូនខ្លះក៏ឆ្ងល់ណា channel មាន 3k ប៉ុន្តែប្រម៉ូត channel ឡើងដល់ជិត 5k បាទមិនជា channel ដែលយកមកបង្ហាញដើម្បីយកអីទេគឺជា channel ដែលយកមកចែករំលែកដល់បងប្អូនទាំងអស់គ្នាបាទអញ្ចឹងបងប្អូនដែលជាសិស្សសានុសិស្សផ្នែកភាសាកូរ៉េអាចចូលទៅសិក្សា channel គាត់បានព្រោះគាត់នៅប្រទេសកូរ៉េហើយក៏មានការបរៀនពាក់ព័ន្ធនឹង topic មានអីចឹងណាបាទគាត់ជាគ្រូបរៀនទៅដឹងមកទៅបាទទៅវិញបងប្អូនស្គាល់ក៏ដឹងហើយតើតាជាគ្រូបរៀនឬក៏ជាពលករធម្មតាអញ្ចឹងបងប្អូនទាំងស្គាល់ពាក់ព័ន្ធនឹងភាសាកូរ៉េនៅប្រទេសកូរ៉េបងប្អូនណាគាត់រស់នៅប្រទេសកូរ៉េផ្ទាល់បាទអរគុណច្រើនសង្ឃឹមថាបងប្អូននឹងគាំទ្រទាំងអស់គ្នាបាទมันមានអ្វីច្រើនទេកន្លែងនេះប៉ុន្តែអាប្រូហើយបង្កើតតាំងពី2017មកបាទ2017ទើបតែស្គាល់ខ្ញុំហើយក៏អាប្រូទៅបាទមានជាភាពចៃដន្យនិងជាអាកាថាសំនាងមួយដែរបាទបាទទោះបីមិនស្គាល់ខ្ញុំក៏ channel គាត់អាប្រូដែរប៉ុន្តែគាត់មិនដឹងថាតើទុកចិត្តនរណាជាងនរណាប៉ុណ្្នឹងឯងបាទព្រោះយើងត្រូវការបកគល password បកគល email ចឹងដែរបាទនិយាយទៅគឺពិបាកដែរក្នុងការទុកចិត្តអរគុណច្រើនណាហើយបងប្អូនកុំភ្លេចចូលទៅកាន់ channel EPS Topic Test Skill ដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផងហើយទទួលបាននៅចំណេះដឹងផ្នែកភាសាកូរ៉េផងដែរបាទអរគុណច្រើនកុំខ្លាចបងប្អូនណាកុំខ្លាចរឿង subscribe បាត់ឬមិនបាត់សំខាន់បងប្អូននេះភ្ជាប់ទំនាក់ទំនងគ្នាបន្តរាល់ដងរាល់ថ្ងៃទៅគឺចាប់ផ្ដើមឡើងទៅបងប្អូននេះកុំថាសັບមិនបានសັບមិនជាប់ពេលបាត់ទៅវិញពិបាកយើងកុំខ្វល់រឿងថាបាត់សំខាន់យើងព្យាយាមរកបានច្រើនកម្រិតណាសិនបាទហើយបាត់1រោគ2បាត់2រោគ5បាទបាត់រោគបាត់រោគរឿងអីវាមិនឡើងបាទអរគុណពេលខ្លះមិនមែនម្ចាស់ដកឯណាបងប្អូននេះគឺគេហៅថាខុសបច្ចេកទេសផ្នែកប្រព័ន្ធបច្ចេកវិទ្យាទេបាទអរគុណច្រើនឆានែលបន្ទាប់គឺឈ្មោះថា lifestyle នៃការ cooking natural បាទបែបធម្មជាតិអីអានេះមិនគល់ភ្លឺស្អីស្អាតទេបងប្អូនណាគល់ភ្លឺជ្រូកណាបាទគឺជា channel បែប cooking អូយជាតិមកបងប្អូនអូនេះសក់ទឹកមាត់មកខ្ចងអាំងនេះអូនេះបែបខ្ចូលបក20ជាមួយបុកត្រឹមត្រូវទៀតអូជាតិណាបងប្អូនអស់នេះបាទគ្រាន់តែមើលប៉ុណ្ណឹងមកហោះនេះនេះអានេះត្រីនេះអាត្រីស្រីឆ្លាំងមែននេះបាទឥឡូវយើងមើលនេះទៀតណែច្បាច់ច្វោកមើលនេះទីមើលអានេះស្អីបាទអូនេះញាប់ដៃញាប់ជើងเนาะអូនេះបងប្អូនឆ្ងល់ហេហេតុអីបានខ្ញុំបញ្ជួយបងប្អូនឃើញបែបនេះបាទខ្ញុំចង់បញ្ជាក់ថាការចាប់ប្លង់រូបភាពការចាប់ប្លង់វីដេអូគឺជាកត្តាសំខាន់បំផុតនៅក្នុងការថតវីដេអូបងប្អូនអស់គ្នាធ្វើវីដេអូល្អហើយមាន content ល្អហើយប៉ុន្តែការចាប់ប្លង់នៅមានកម្រិតក៏មិនសូវមានអ្នកមើលដែរបាទហើយខ្វះមួយទៀតខ្វះការចែករំលែក
កាលណាបងប្អូននេះខ្វះការចែករំលែកទោះបីជាបងប្អូនទាំងអស់នេះធ្វើវីដេអូ content ល្អបែបណាក៏មិនសូវមានភាពតាក់ទាញដែរបាទចំណុចត្រង់នេះណាយ៉ាងហើយណាក៏បងប្អូននេះត្រូវស្គាល់មិត្តភ័ក្តិមួយចំនួនដែរព្រោះមិត្តភ័ក្តិបងប្អូននឹងចែករំលែកវីដេអូបងប្អូនបន្តគ្នាបងម្នាក់ឯងមិនអាចទេប៉ុន្តែបងអាចប្រើមនុស្សដទៃទៀតឲ្យធ្វើការងារជំនួសបងបានមិនមែនឲ្យប្រើគេណាគឺជាការចែករំលែកឬជាការជួយសម្រួលនៅការចែកវីដេអូហ្នឹងអញ្ចឹងធ្វើឲ្យវីដេអូបងចាប់ដើមកើនបាទទោះបីជាយើងធ្វើវីដេអូយ៉ាងណាក៏ដោយពេលខ្លះនិយាយពេលខ្លះវាមិនផ្ទុះខ្លួនឯងតែពេលខ្លះมันអាចទេគឺយើងត្រូវការអ្នកចែករំលែកបន្តពីយើងហើយបងប្អូននេះត្រូវតែចែករំលែកដែរហើយបងប្អូនត្រូវដឹងថាតើវីដេអូបងប្អូនគេចូលចិត្តវីដេអូប្រភេទណាច្រើនជាងគេហើយនៅថ្ងៃណាម៉ោងណាបែបបងប្អូនងួរគួរតែផុសបាទអញ្ចឹងណាកន្លែងហ្នឹងហើយបើសិនជាចង់ដឹងថាវីដេអូបងប្អូនគួរតែផុសនៅថ្ងៃណាថ្ងៃណាបងប្អូននរគ្នាអាចមើលកន្លែងestimate បានបងប្អូនណាកន្លែងនេះកន្លែង revenue analytics នេះគឺវាពាក់ព័ន្ធនឹង audience បងប្អូនអស់គ្នាហើយជាមួយនឹង reach នេះបាទបងប្អូននឹងឃើញពាក់ព័ន្ធនឹងព័ត៌មានទាំងអស់គេបានបញ្ជាក់ហើយថាតើពេលណាហើយវីដេអូអីអញ្ចឹងណាហើយនេះ audience នេះបងប្អូនឃើញទេតើម៉ោងប្រមាណដែលគេមើលច្រើនជាងគេបងប្អូនឃើញអត់នេះអញ្ចឹងបើសិនជា channel របស់ខ្ញុំភាគច្រើនគេតនេនៅម៉ោងពេលថ្ងៃបន្តិចហើយនឹងពេលល្ងាចច្រើនបាទពេលច្រើនអញ្ចឹងខ្ញុំបើសិនខ្ញុំផុសវីដេអូខ្ញុំភាគច្រើនខ្ញុំអាចយកផុសពេលល្ងាចបានខ្ញុំអត់ផុសពេលព្រឹកទេព្រោះពេលព្រឹកអត់មានអ្នកមើលទេនេះបាទអត់មានអ្នកមើលទេអញ្ចឹងដើម្បីឲ្យគេមើលវីដេអូបងប្អូនថ្មីថ្មីបានលុះត្រាតែបងប្អូនមើលកន្លែង graphic audience របស់យើងតើតា audience យើងមើលកន្លែងណាច្រើនជាងគេនេះអានេះ view many for your audience គេហៅថាម៉ោង6ជាង7 8 9ហ្នឹងគឺអ្នកមើលច្រើនមែនទែនបាទអញ្ចឹងគឺជាឱកាសយើងដែលយើងផុសអញ្ចឹងគឺយើងអាចផុសម៉ោង4ជាង5ជាងទៅដើម្បីផុសម៉ោង6ឬក៏ម៉ោង6ចាប់ដើមផុសម៉ោង7ចាប់ដើមមានអ្នកមើលតែម្ដង notification ទៅពេលគេសម្រាកទៅគឺអាចមានអ្នកមើលបើសិនជាបងប្អូនអនីផ្ដោតលើកម្ពុជាយើងអាចសង្កេតថាតើបងប្អូនខ្មែរយើងហ្នឹងឬក៏អ្នកធ្វើការហ្នឹងក៏សម្រាប់ពេលណាអញ្ចឹងគឺជាឱកាសដែលយើងត្រូវតែផុសវីដេអូចេញហើយតែបងប្អូនផុសពេលយប់អីអាហ្នឹងគឺទៅផ្នែកអឺរ៉ុបទេបាទអឺរ៉ុបគេងើបយើងគេងបាទប៉ុន្តែយើងដើម្បីខ្មែរគឺយើងផុសនៅម៉ោងខ្មែរតែម្ដងដើម្បីថាម៉ោងណាជាម៉ោង goal របស់យើងបងប្អូនឃើញហ៎គេមើលទូរទស្សន៍ផ្សាយពាណិជ្ជកម្មក៏គេត្រូវ set ម៉ោងដែរម៉ោង7 8ជាម៉ោង goal បាទ9 10 10 11ហ្នឹងចាប់ដើមពាណិជ្ជកម្មអន់ទៅហើយប៉ុន្តែ7 8ហ្នឹងគឺពាណិជ្ជកម្មថ្លៃមែនទែនបាទអ្នកខ្លះរហូតដល់3 4000ឬ10000ក៏មានដែរពាណិជ្ជកម្មតាមទូរទស្សន៍ហ៎ប៉ុន្តែយើងដូចគ្នាយើងត្រូវសង្កេតថាតើវីដេអូយើងហ្នឹងមានអ្នកមើលហ្នឹងចន្លោះម៉ោងណាបាទអញ្ចឹងយើងគួរផុសចន្លោះម៉ោងណាដែរបាទហើយតើថ្ងៃណាគេមើលច្រើនជាងគេបងប្អូនឃើញទេថ្ងៃច័ន្ទគៀពុទ្ធពហស្សកសៅនេះថ្ងៃសៅនេះអត់មានអ្នកមើលទេនេះមានពលឺពណ៌វាអត់សូវមានទេប៉ុន្តែថ្ងៃច័ន្ទនិងថ្ងៃសៅរ៍គៀនេះគឺបុកតែម្ដងបាទហើយនៅថ្ងៃពហស្សនេះគឺបុកឡើងដែរបាទឃើញទេខ្មៅខ្មៅកឹបនេះបាទហើយថ្ងៃអាទិត្យក៏មិនសូវមានដែរសទេស្អាតមកអាទិត្យថ្ងៃអាទិត្យគួរតែគេមើលច្រើនត្រូវទេប៉ុន្តែបែរជា channel ខ្ញុំអត់មានអ្នកមើលវិញព្រោះគេយកពេលនោះទៅថតវីដេអូបាទអរគុណបាទអញ្ចឹងកុំភ្លេចណាបងប្អូននេះកុំភ្លេចទៅគាំទ្រ channel lifestyle នៃការ cooking natural ដើម្បីស្គាល់អ្នកដែលធ្វើ primitive បែប cooking ផងដែរបាទអរគុណច្រើនសង្ឃឹមថាបងប្អូនអស់គ្នានឹងទទួលបាន subscribe ពីម្ចាស់ channel ទាំងអស់គ្នាហើយបងប្អូនអស់គ្នាព្យាយាមមើលឲ្យបានពី3ទៅ5នាទីចាំ click like comment subscribe ហើយជាយោបល់របស់ខ្ញុំវីដេអូទី1បងប្អូនអាចមើល1នាទីហើយរំលងចូលវីដេអូទី2ចាំមើល3នាទី4នាទីទៀតចាំ click like comment subscribe នៅលើវីដេអូទី2តែម្ដងដើម្បី subscribe បងប្អូនអស់គ្នាជួបថាត់ថេយូអង្វែងបាទអរគុណបាយបាយ